បន្ទប់ស្ថានការគ្មានភាពស្របច្បាប់នឹងអាចជាមូលដ្ឋាននៃគោលការណ៍បដិវត្តន៍ពណ៌ផ្ទុយទៅវិញសមាជិកបន្ទប់ស្ថានការនិងអ្នកវិភាគគិតថាការបញ្ជាឲ្យធ្វើចំណាត់ការនេះគឺជាការយល់ច្រឡំហេតុឧត្តមរីកាក្នុងវេទិកាខួបកំណើតគណៈបកលើកទី66ឆ្នាំ2000លោកហ៊ុនសែនយល់ឃើញថាបន្ទប់ស្ថានការប្រុសថាបើតាមការយល់ឃើញរបស់លោកហ៊ុនសែនក្រុមនេះទំនងជាមូលដ្ឋាននៃគោលការណ៍បដិវត្តន៍ពណ៌ហើយធ្វើអ្វីៗក្រោមល
បន្ទាប់ពីលោកហ៊ុនសែនបានបញ្ជាផ្ទាល់មាត់ការពិព្រឹកមិញឲ្យលោកសខេងពិនិត្យផ្លូវច្បាប់ដើម្បីចាប់វិធានការលើបន្ទប់ស្ថានភាពបច្ចុប្បន្នដែលជាបណ្ដុំអង្គការសង្គមស៊ីវិលនោះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីនេះបានចេញមុខការពារបន្ទប់ស្ថានភាពនៅលើទំព័រ លោកសំរងស៊ីតែប៉ុន្មានម៉ោងក្រោយពីមានប័ណ្ណបញ្ជារបស់ប្រមុខរដ្ឋាភិបាលអតីតប្រធានគណៈបកសង្គ្រោះជាតិបានសរសេរថានេះគឺជាការប៉ុនប៉ងយ៉ាងច្បាស់ក្រឡែតនៅក្នុងការគម្រាមកំហែងទៅលើក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារនៅក្នុងបុព្វហេតុដ៏ត្រឹមត្រូវចំណែកគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញបានមើលឃើញពីទូនីតិដ៏សំខាន់របស់បន្ទប់ស្ថានភាពនៃក្រុមអង្គការសង្គមស៊ីវិលនៅក្នុងការឃ្លាំមើលដំណើរការបោះ
ដើម្បីជួយដល់ប្រជាជនកម្ពុជាឲ្យមានជីវភាពប្រសើរឡើងនិងជំរុញឲ្យសហគមន៍អន្តរជាតិខិតខំធ្វើយ៉ាងណាឲ្យដំណើរការនៃការបោះឆ្នោតលើកក្រោយប្រព្រឹត្តទៅឲ្យបានកាន់តែល្អជាងនេះ សូមជម្រាបជូនថាក្រៅតែពីរឿងបន្ទប់ស្ថានភាពលោកនាយករដ្ឋមន្ត្រីបានស្នើសូមឲ្យសមាជិកគណៈបកប្រជាជនកម្ពុជាពិចារណាដាក់សំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីធ្វើយ៉ាងណាកុំឲ្យទាន់ដិតដែលមានជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយទំនងជាសម្ដៅដល់លោកសំរងស៊ីអតីតប្រធានបកប្រឆាំងលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាការស្នើធ្វើវិសោធនកម្មច្បាប់នេះគឺមិនមែនលោកខ្លាយទេប៉ុន្តែមិនចង់
phần. Khiêm có xong dốc ở cả này, đảm bây bệnh chết, bảo viên mình cho bà, dường tới tới phương cho bà. Ta nè tô, miễn sức nâng sáp chốc luôn, chuyện mùi nâng bạc nhiều bài rừng tỉnh. Bảo sân bảo viên mình không còn, dường tới thua vì sao ta nạ cam cho bà bọn thêm tiền. Ông bí bạc nhiều bài, đại mân nằm rơi, muốn đi. Mình làm rồi, hỏi nẹ tố, tôi tuôn tuôn này thì chỉ môi, nâng thả nạ, nà môi, nở nông, cả nạ này vô, rưu vào thiền tạo đầu tiên. Còn ta, anh lời đi, cá chanh mốc, cá rau bò mà nữ, đã khuyên cá yên khá mà. Ta, chẩm nót khang lời cho bạp, vì giang mạch, nẹ tố, vừa tay bắt bóng sức, bọt nọt. Hãy rồi vậy, nẹ tố, bài khai tư chuyện nẹ, đã bỏng co sẵn kriêm, ạch chế chục, chấm sẵn. สมาชิกสมาชิกาในสมาชิกสภาระบบคณะปะประชาชนปีนั้นเมื่อไอ้สนาสมทั่ววิชาตนากรรมในบัพสไดปีคณะปะนโยบายกลมอ้อยพวกได้เกิดเงาะตุ้ทั่วสการมาเพียบตามระเบียบนี้เพราะเรื่องนี้คือจะเรื่องเพลย์ฉบับมันอาจเล่นสร้างบานตีในขนมดำนาการประชาธิปไตยยื่นมันบานคลายเงาะตีก็ปัตย์ยื่นมันจ้องเอาเงาะมาจะบุกจะบอล ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រតិភិដ្ឋជាការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាមនុស្សចំណិតរបស់លោកសំរងស៊ីបានចាត់ទុកគម្រោងស្នើសុំធ្វើវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបក្សនយោបាយដូចនេះថាជារឿងចម្លែកលោកអេងឆៃអៀង อันนี้เวลาการจำลายโปรธรรมดาจะมีตัวใดเนี่ยตัวใดที่มนุษย์ไอ้มนุษย์ลูกเรียนสตรีที่มีสติเยี่ยนมีสติสมใจนักการปฏิบัติปฏิบัติบอลโปรโดยการยืนใจประกาศฉบับหลับไปที่มรรคผลนั้นอันนี้มีการเทิดทิศสายที่ผู้ต้องทำปกติมันเนี่ยลูกเนี่ยตัวคือลูกเนี่ยสติสมใจนะสิฉันแก่ระบบครูนถ้าลูกกำโตรปะนา ลูกเปลี่ยนดีเอาไอ้ที่รับบัตรสมัครปะนะจะไปเก็บบอลลูกเวียดเมียนซีแต่ก็ที่ตอนนี้เบสเซนจีเนี่ยได้ยินลำนาทั้งที่สภาพแบบใบปะปะหมดแบบนั้นอันนั้นวีจะเรื่องมวยได้กี่การศึกษาที่ต้องไปเวียดจะไปจับไล่ใจนะจะนักเรียนนั่งเบสเซนจีเมียนกาทุกวิศวกรรมแบบสไตล์ปีกันบอลโยบายหลังเวียดเนี่ยแต่ต้องตัวนึงจำนวนนี้วีไอ้ที่ปะปะกันบัตรสังครุจิตเตะ การที่สกัดการที่ที่กระเบียงนึงเวียตุกรันหายยืนเวียอัตเนนสตีแต่คือเตวีเอาชนะปาลูจิตนึงตาถอยเขาดีคือเนี่ยสมุกโปรไปไปเขาเวียสิบรถที่ลุงสิเนี่ยสำราญเยอรมันเจี๊ยบกวนนี่กวนลุงสิเนี่ยสตาร์ทเจี๊ยบไปเลยเจี๊ยบรถที่ ไทยอนาคตนโยบายระบบสามัญสีนึงเรื่องไม่อาศัยเลยคณะปะจีชวนได้เกี่ยวไปเลยเกี่ยวไปเรื่องเนี้ยกำหนดยุบสนาระบบลุสามัญสีนึง
ប្រជាឆាំងហូពីប្រួយបារម្ភទៅហើយចំពោះការចេញនៃការកោះហៅនឹងចាប់ខ្លួនសកម្មជនរបស់ខ្លួនជាបន្តបន្ទាប់ពីសំណាក់តុលាការនេះគឺជាការអាងរបស់លោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែបើទោះជាបែបនេះក្តីលោកអេងឆៃអៀងបានគូបញ្ជាក់ថាគណៈបកនឹងមិននៅស្ងៀមឡើយពោលគឺគណៈបកនៅតែបន្តសកម្មភាពដដែលដើម្បីឈានទៅរកគោលដៅនៃការផ្លាស់ប្ដូរវ៉ាន់សុគន្ធាជួនព័ត៌មាន លោកមនផល្លាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំក្រុងភ្នំពេញត្រូវបានសាលាដំបងរីទីភ្នំពេញបានចេញដីការបញ្ជាឲ្យចូលខ្លួនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យមុនថ្ងៃទី 7ខែទី 25មិថុនាអាញាធិការប្រាស្រ័យហនុបានចាប់ខ្លួនចៅសង្កាត់រងទី2នៅសាលាសង្កាត់លេខ1មកពីគណៈបកសំរងស៊ីបញ្ជូនទៅឃុំខ្លួននៅក្នុងប៉ុនធនាគារបន្ទាប់ពីចៅសង្កាត់រងទី2រូបនេះបានខកខានចូលខ្លួនតាមដីការបស់សាលាដំបងខេត្តប្រាស្រ័យហនុចៅសង្កាត់រងទី2របស់គណៈបកសំរងស៊ីចុះពាក់ព័ន្ធទៅនឹងការចោទប្រកាន់ពីបទញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចប្រព្រឹត្តការពីខែកញ្ញាឆ្នាំ 2016 ដោយឡែកការពីថ្ងៃទី 23មិថុនាដែរស្ត្រីម្នាក់ដែលគេអះអាងថាជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិនោះត្រូវបានតុលាការខេត្តកំពង់ស្ពឺចេញដីកាចាប់ខ្លួនទាក់ទងទៅនឹងការចោទប្រកាន់ពីបទប្រមាថនិងញុះញង់ឲ្យមានការរើសអើងដោយសារតែបានចុះស្បែកជើងទៅគប់ស្លាកគណៈបកប្រជាជនកម្ពុជានិងបានជេរថាដើរបំផ្លាញជាតិ ចំពោះការកោះហៅនិងចាប់ខ្លួនសកម្មជនបកប្រឆាំងក្រោយការបោះឆ្នោតឃុំសង្កាត់នេះលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិក៏ដូចជារៀងរាល់ដងដែរបានចាត់ទុកថាជារឿងនយោបាយដោយគណៈបកកណ្ដាលអំណាចបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគៀបសង្កត់មកលើគណៈបកប្រឆាំងហួសពីការព្រួយបារម្ភទៅហើយតែទោះជាយ៉ាងណាលោកអនុប្រធានបករូបនេះបានសង្កត់ធ្ងន់ថាគណៈបកប្រឆាំងនឹងមិននៅស្ងៀមទេគឺនៅតែធ្វើសកម្មភាពរបស់ខ្លួន ជាដដែលដើម្បីឈ្មោះទៅរកគោលដៅនៃការផ្លាស់ប្ដូរនៅក្នុងឆ្នាំ 2013 ខាងមុខ គួររំលឹកជូនបន្តិចថាការពីអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់កន្លងទៅតុលាការខេត្តកែវក៏ធ្លាប់បានកោះហៅសមាជិកបដិប្រឆាំងឲ្យចូលខ្លួនទៅកាន់តុលាការផងដែរចំណែកតុលាការខេត្តពោធិ៍សាត់ឯណោះវិញក៏បានឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តនេះដោយសាររឿងគ្រោះថ្នាក់ចរាចរណ៍គេក៏មិនភ្លេចដែរថាមកដល់ពេលនេះសកម្មជនគណៈបកសង្គ្រោះជាតិចំនួន 6នាក់ព្រមទាំងសមាជិកសភានិងប្រសិទ្ធិគណៈបកប្រឆា
RFI ចំណែកអង្គការ Frontline Defender បានស្នើសុំឲ្យអាជ្ញាធរកម្ពុជាទម្លាក់ការចោទប្រកាន់លើលោកនីសខាមន្ត្រីសិទ្ធិមនុស្សអង្គការ Ad hoc ដែលត្រូវបានតុលាការចោទប្រកាន់ពីបទសុបិនសាក់សី សេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះធ្វើឡើងក្រោយពីទទួលព័ត៌មានថាលោកនីសខាបានដួលសន្លប់នៅក្នុងពន្ធនាគារ និងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតកំពុងមានជំងឺប្រចាំកាយតាមគម្រោងតុលាការកំពូល នៅព្រឹកមិញនឹងបើកសវនកម្មជុំវិញសំណើសំណើក្រៅខុំរបស់មន្ត្រីអាត់ហុកប៉ុន្តែសវនកម្មត្រូវលើកពេលទៅថ្ងៃទី 5 កក្កដាវិញ កម្ពុជារក្សាបានចំណាត់ថ្នាក់លេខ2ក្នុងបញ្ជីការប្រឆាំងនឹងការជួញដូរមនុស្សនៅក្នុងឆ្នាំ2017នេះយ៉ាងណាក៏ដោយរបាយការណ៍ដែលចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារអះអាងថាបញ្ហាជួញដូរមនុស្សនៅកម្ពុជាក្នុងឆ្នាំ2017នេះមិនមានភាពល្អប្រសើរច្រើននោះទេបើធៀបទៅនឹងឆ្នាំមុនសពិសីលំអិតព័ត៌មាន របាយការណ៍ស្តីពីការប្រឆាំងនឹងការជួញដូរមនុស្សរបស់ក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាភាពមិនល្អប្រសើរនេះគឺដោយសារតែរដ្ឋាភិបាលកម្ពុជាមិនទាន់បានបំពេញតាមស្តង់ដារឲ្យបានជាអបអរមាក្នុងការលុបបំបាត់ការជួញដូរមនុស្សនោះទេក្នុងនោះរួមមានការមិនស៊ើបអង្កេតឬយកមកកាត់ទោសក្រុមមន្ត្រីដែលពាក់ព័ន្ធរបស់ល្មើសរបាយការណ៍ដែលបានបញ្ថែមថាការជួញដូរកម្លាំងពលកម្មជនជាតិខ្មែរទៅបរទេសនៅតែបន្តកើតមានឡើងដោយសារតែមន្ត
ជាតិប្រឆាំងនឹងការជួញដូរមនុស្សជីការឆ្លើយតបទៅនឹងបញ្ហានេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានស្នើរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបង្ការសេវាជួយជនរងគ្រោះពិសេសក្រុមដែលត្រូវបានកេងប្រវ័ញ្ចនៅលើទូកនេសាទ សូមរំលឹកជូនថាស្ថានភាពការជួញដូរមនុស្សនៅកម្ពុជាត្រូវបានសារអាមេរិកដាក់ចំណាត់ថ្នាក់លេខ2ដែរកាលពីឆ្នាំ2016ល្អជាងចំណាត់ថ្នាក់លេខ2ក្នុងបញ្ជីតាមដានកាលពីឆ្នាំ2015 ព្រះមហាក្សត្រកម្ពុជាបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងលោកប៉ាសុជាតវងជាទីប្រឹក្សាផ្ទាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានឋានៈសមាជិកសរដ្ឋមន្ត្រីបន្ថែមលើមុខងារបច្ចុប្បន្នសូមបញ្ជាក់ថាលោកប៉ាសុជាតវងក៏ត្រូវបានព្រះមហាក្សត្រនៅថ្ងៃទី16ខែមិថុនាកន្លងទៅត្រាស់បង្គាប់តែងតាំងជាទីប្រឹក្សារាជរដ្ឋាភិបាលមានឋានៈស្មើរដ្ឋមន្ត្រីផងដែរនៅរសៀលថ្ងៃនេះលោកប៉ាសុជាតវងត្រូ
ក្រុមអ្នកអភិរក្សរបស់រដ្ឋបាលជលផលអង្គការសមាគមអភិរក្សសត្វព្រៃWCS និងប្រជាសហគមន៍ប្រទេសឃើញនៅត្រពាំងគិនទុកស្ថិតនៅក្នុងភូមិព្រះអង្កែវឃុំដងពេងស្រុកស្រែអំបិលខេត្តកោះកុងខណៈពួកគេបានចុះដើរល្បាតតាមត្រពាំងបណ្ដោយដងព្រៃស្រែអំបិលដើម្បីល្បាតនិងស្វែងរកសម្បុក ពងកូននិងលិមូសัตว์ក្រពើត្រីរស់នៅតំបន់នោះនេះគឺជាសម្បុកពងសត្វក្រពើត្រីលើកទី1ហើយដែលក្រុមអភិរក្សបានរកឃើញនៅក្នុងរយៈពេល6ឆ្នាំចុងក្រោយនេះក្រពើត្រីឬក្រពើព្រៃស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាងសំមីមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីចំនួនអ្នកប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គម Facebook កើនឡើងជារៀងរាល់ថ្ងៃឥតឈប់ Facebook បានប្រកាសនៅថ្ងៃទី23មិថុនាថាមានការប្រើប្រាស់សកម្មភាពប្រចាំខែដល់ទៅ2000លានអ្នកមានអ្នកប្រើកាន់តែច្រើនលោកហ្សាក់ម៉ាកាបឺកហៅកែ Facebook កាលពីខែតុលាឆ្នាំ2012 ចាប់កំណត់នៅឆ្នាំ2009 Facebook បានទិញក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងៗទៀតដូចជា Instagram WhatsApp និងកំពុងតែពង្រីកខ្លួនក្នុងវិស័យបច្ចេកវិទ្យាកាន់តែទំនើបឡើងក្រុមហ៊ុនដែលបានផ្ដើមផលិតកម្មវិធីជាផ្សេងៗទៀតដូចជារឿងភាគឬក៏លបែងតាមទូរទស្សន៍តាមអ៊ីនធឺណិតតាំងពីឆ្នាំ2016មកក្រុមនឹងរៀបចំផ្សាយបន្តផ្ទាល់ការប្រកួតបាល់ទាត់លីកដេឆាំប៊ីយ៉ុងសម្រាប់អ្នកប្រើប្រាស់នៅអាមេរិកទៀតប៉ុន្តែនៅក្នុងវ័យ 33 ឆ្នាំលោកម៉ាក់ហ្សូកឺបឺកមិនឈប់ត្រឹមនេះទេលោកចង់ឲ្យ Facebook ដែលបានតបភ្ជាប់ពិភពលោកទាំងមូលហើយនឹងធ្វើឲ្យពិភពលោកនោះកាន់តែខិតចូលជិតគ្នាកាន់តែខ្លាំងឡើងទៀតពលគឺលោកចង់ប្រែក្លាយក្រុមហ៊ុន Facebook ឲ្យទៅជាសហគមន៍មួយមិនមែនត្រឹមតែជាក្រុមហ៊ុនបច្ចេកវិទ្យាដ៏សាមញ្ញទៀតឡើយដើម្បីសម្រេចបំណងនេះលោកថៅកែវ័យក្មេងកំពុងតែប្រឹងលំអររូបភាពក្រុមហ៊ុនដោយធ្វើដំណើរពីរដ្ឋមួយទៅរដ្ឋមួយនៃសហរដ្ឋអាមេរិក
ពលគឺដូចជាចោះទៅឃោសនាបោះឆ្នោតប្រធានាធិបតីយ៉ាងដូចនោះម្យ៉ាងវិញទៀតសកម្មភាពនេះក៏មានបង្កប់នៅឆន្ទៈមួយទៀតគឺបញ្ជាឲ្យឆ្ងាយពីរឿងអាស្រូវផ្សេងៗពីព្រោះសូមបញ្ជាក់ថា មានកាវីប្រហារតាមអ៊ីនធឺណិតជាទ្រង់ទ្រីធំទូទាំងពិភពលោកដោយប្រើកម្មវិធីចាប់ជំរិតបានកើតមានជាថ្មីទៀតហើយគឺតាំងតែពីថ្ងៃអង្គារទី23ឧសភាម្សិលមិញមកដោយប៉ះពាល់មុនគេទៅលើប្រទេសអ៊ុយក្រែននិងរុស្ស៊ីរួចបន្តរាលដាលមកតាមប្រទេសអឺរ៉ុបផ្សេងទៀតដូចជាបារាំងដាណឺម៉ាករឺក៏អាល្លឺម៉ង់ហើយក៏មាននៅអាមេរិកដែរវារុសថ្មីនេះទាមទារឲ្យគេបង់ប្រាក់300ដុល្លារបានវាប្រហារប្រព័ន្ធកុំព្យូទ័ររាប់ពាន់គ
Sơn Sô Lina nơi khu nội tì bà tạc ảnh trả chết và chăm thêm bằng dinh dịch tình bằng tay tiết này. នៅក្នុងប្រទេសវេណេស៊ុយអេឡាកាលពីថ្ងៃអង្គារម្សិលមិញឧត្តមភិកិច្ចមួយគ្រឿងរបស់ប៉ូលីសបានវាយប្រហារទៅលើទីស្នាក់ការរបស់តុលាការកំពូលនៅក្នុងទីក្រុងការ៉ាកានិងទៅលើក្រសួងមហាផ្ទៃនេះគឺជាការគូបញ្ជារបស់ប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាម៉ាឌូរ៉ូនិងរដ្ឋាភិបាលរបស់លោកការវាយប្រហារនេះពុំបានបណ្ដាលឲ្យមានជនរងគ្រោះទេតែលោកម៉ាឌូរ៉ូបានបរិហារថាជាអំពើភេរវកម្មយើងស្ដាប់នុយបែណាដែត ចំនួនរាប់សិបនាក់ចូលរួមនៅក្នុងពិធីមួយក្របបៃដៃចំនួន4គ្រាប់ទៀតត្រូវបានទម្លាក់ពីលើអាកាសប្រឆាំងទៅលើតុលាការកំពូលរបស់វេណេស៊ុយអេឡាដែរលោកម៉ាឌូរ៉ូប្រធានាធិបតីវេណេស៊ុយអេឡាបានបរិហារហៅថាការវាយប្រហារនោះជាអំពើភេរវកម្មមួយដែលបង្កឡើងដោយពួកអ្នកប្រឆាំងនឹងរូបលោកនៅក្នុងសេចក្តីជូនដំណឹងមួយរដ្ឋាភិបាលវេណេស៊ុយអេឡាបានគូបញ្ជាក់ទៀតថាឧត្តមភិក្ខុនោះត្រូវបានពីលុតរបស់នគរបាលមួយរូបឈ្មោ
លោកអូស្ការពេរេបានឈប់បង្ហាញរូបភាពរបស់ខ្លួននៅពីមុខជនចំនួនជាច្រើនអ្នកផ្សេងទៀតដែលប្រដាប់ដោយអាវុធនិងបានថ្លែងបញ្ជាក់អះអាងថាការវាយប្រហារនោះគឺជាការចូលរួមប្រតិបត្តិការមួយដើម្បីស្ដារប្រជាធិបតេយ្យនៅប្រទេសវេណេស៊ុយអ្លា ពីលោកបេរេបានថ្លែងបន្តទៀតថាលោកជាអ្នកតំណាងឲ្យក្រុមជំរុញមួយរបស់មន្ត្រីយោធាប៉ូលីសនៅអ្នករដ្ឋការវេណេស៊ុយអ្លាដែលធ្វើការប្រឆាំងទៅនឹងរដ្ឋាភិបាលអ៊ុក្រែនរបស់លោកម៉ាឌូរ៉ូមិនតែប៉ុណ្ណោះលោកបេរេថែមទាំងបានអំពាវនាវផងដែរឲ្យលោកប្រធានាធិបតីវេណេស៊ុយអ្លាចុះចេញពីអំណាចគូរំលឹកថាប្រទេសវេណេស៊ុយអ្លាធ្លាប់ បានជួបនឹងវិបត្តិនយោបាយដ៏ហិង្សាថ្មីមួយកាលពីដើមខែមេសាកន្លងទៅនេះអង្គភាពហិង្សាដែលបានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងតិចជា75នាក់ក្រុមអ្នកដឹកនាំខាងបកប្រឆាំងវិញបានអំពាវនាវតាំងពីយូរពេលកន្លងមកហើយដល់សមាជិកនៃកងកម្លាំងសន្តិសុខទាំងអស់នៅទូទាំងប្រទេសឲ្យនាំគ្នាងើបបះបោរកុំស្អប់បង្កប់រដ្ឋាភិបាលក៏ប៉ុន្តែមតិពីខ្លះខាងបកប្រឆាំងយល់ឃើញថាការវាយប្រហារដោយប្រើអ៊ុតធំពាក់ចាក់នេះ អាចជាការរៀបចំឡើងដោយរដ្ឋអំណាចវេណេស៊ុយអ្លាដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវរបស់ខ្លួននៅក្នុងការវាយបង្ក្រាបដាក់សម្ពាធទៅលើក្រុមអ្នកប្រឆាំងនិងរដ្ឋអំណាច Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sien Nuk Nang Kampong Cham 94.5 MHz អ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តតទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយហេងឧត្តមនៅថ្ងៃនេះឧត្តមបានសំភារលោកសុកអេសានក្រោយមកគឺជានាទីប្រតិការអន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរកម្មពីព្រំសិនសូលីណានៅក្នុងនាទីបទយកការរបស់យើងនៅថ្ងៃនេះអំនៅវិនលើកឡើងពីចោលឆក់កាបូបតាមផ្លូវបង្កការភ័យខ្លាចដល់ពលរដ្ឋដោយសារអាចស
ថ្ងៃនេះគឺជាខួបទី 68ឆ្នាំរបស់គណៈបកប្រជាជនកម្ពុជាឋានៈដឹកនាំបកកាន់អំណាចបានវាយប្រហារដោយសម្ដីធ្ងន់ធ្ងរចំពោះបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលរហូតដល់បញ្ជាឲ្យមានចំណាត់ការផ្លូវច្បាប់ផងនៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI អ្នកតំណាងបកប្រជាជនកម្ពុជាលោកសុកអេសានបានលើកឡើងថាបើមិនអោយយកប្រព័ន្ធតុលាការចាត់ការសង្គមស៊ីវិលនិងបកប្រឆាំងតើត្រូវយកចុងអា
ហើយដល់ខ្ញុំសូមគោរពជំរាបសួរបាទបាទជំរាបសួរខ្ញុំសូមចាប់ផ្ដើមសួរដោយត្រង់តែម្ដងទៅនៅថ្ងៃនេះហេតុអីប្រមុខថ្នាក់ដឹកនាំកំពូលរបស់គណៈបកប្រជាជនបានយកវេទិកាខូកំណើតរបស់បកទៅវិយប្រហាអ្នកដែលរិះគន់ដំណើរការបោះឆ្នោតនិយាយដោយចម្ពោះតាមម្ដងគឺគណៈបកប្រឆាំងហើយនឹងបន្ទប់ស្ថានភាពដែលក្រុមមើលការបោះឆ្នោតទៅវិញបាទការមានប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានៅ
ជាបន្ទប់ស្ថានភាពនេះគឺថាយើងយល់ថាគាត់ចុះបញ្ជីនៅក្រសួងមហាផ្ទៃក៏ពិតមែនក៏ប៉ុន្តែ30%អង្គការដែលប្រមូលផ្ដុំគ្នាមកធ្វើជាបន្ទប់ស្ថានភាពនេះមិនមានការចុះបញ្ជីទេហើយក៏គ្មានលក្ខណិកៈពិតប្រាកដដើម្បីតម្កល់ទុកនៅក្រសួងមហាផ្ទៃដែរអញ្ចឹងយើងយល់ថាអង្គការចាត់តាំងមួយនេះធ្វើដោយឯកជនរបស់ខ្លួនហើយគ្មានការចុះបញ្ជីស្របច្បាប់ហើយអញ្ចឹងត្រង់ចំណុចណាទៅដែលឯកដំក៏ដូចជាគណៈបព្
ក្នុងខួបកំណើតបតិ 66មួយឆ្នាំនឹងមានព្រឹត្តិការណ៍ពិសេសជាងរាល់ឆ្នាំដោយសារតែស្ថិតនៅក្នុងចន្លោះនៃការបោះឆ្នោតពីរគឺការបោះឆ្នោតឃុំសង្កាត់ដែលទើបតែបញ្ចប់ទៅថ្មីៗហើយនិងការបោះឆ្នោតជាតិនៅឆ្នាំក្រោយនឹងបាទការបោះឆ្នោតឃុំសង្កាត់ការពីថ្មីៗហ្នឹងគឺស្ដែងថាគណៈបកប្រជាជនកម្ពុជានៅតែជាគណៈបកដែលបន្តឈ្នះឆ្នះបានមេឃុំសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងច្រើនក៏ប៉ុន្ត
ដែលបានដាក់ចេញនៅផែនការសកម្មភាពអ្វីថ្មីសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំក្រោយដែរទេបាទខ្ញុំយល់ថាទីមួយគឺមានតែពង្រឹងថែមទៀតនៃការអនុវត្តនយោបាយយុទ្ធសាស្ត្រចតកោនរបស់រដ្ឋាភិបាលបាទពីព្រោះយើងដឹងហើយថាវិស័យជាច្រើនដែលរដ្ឋាភិបាលគណៈបកប្រជាជនបាននឹងកំពុងតែធ្វើកំណែតម្រង់ស៊ីជម្រៅលើគ្រប់វិស័យនេះគឺថាមិនមែនអនុវត្តជោគជ័យឬសម្រេចផលជាស្ថាពរនៅក្នុងដំណាក់ កាលមួយឆ្នាំមួយអាណត្តិឬមួយក៏5ឆ្នាំឬមួយក៏2អាណត្តិដល់ឆ្នាំនោះទេវាត្រូវតែមាននិរន្តរភាពនៃការងារបន្តទៅទៀតស្របទៅតាមសំណូមពរនៃសេចក្តីត្រូវការរបស់ប្រតិជាតិនិងរបស់ប្រជាពលរដ្ឋយើងហើយនាំជាសំណួរចុងក្រោយដោយសារថ្មីៗហ្នឹងក៏ដូចជាថ្ងៃនេះតែម្ដងខាងតឡាការត្រូវបានគេមើលឃើញថាកំពុងតែធ្វើទុកបុកម្នេញទៅលើសកម្មជនថ្នាក់ក្រោមរបស់គណៈបកប្រឆាំងដូចជានៅខេត្តកំពង់ស្ពឺឯជាដើមនិងកំពង់ស
ក្រោមរបស់គណៈបកប្រឆាំងអញ្ចឹងអ្នកវិភាគមួយចំនួននៅក៏ដូចជាគណៈបកប្រឆាំងលូតអាយនឹងមើលឃើញថាគណៈបកកណ្ដាលអំណាចកំពុងតែប្រើប្រព័ន្ធតុលាការដើម្បីចាត់ការមន្ត្រីសហក្រោមរបស់ខ្លួនខ្ញុំយល់ថានេះជាការវាយតម្លៃដែលមិនស្របទៅតាមតថភាពសង្គមពិតប្រាកដនៅកម្ពុជាទេដូចខ្ញុំបានជម្រាបខាងដើមហើយថាតាមស្វាតីនៃកិច្ចព្រមព្រៀងប៉ារីសដែលយើងបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ព
ពង្រឹងនីតិរដ្ឋរបស់យើងបើមានតែលទ្ធិប្រជាធិបតេយ្យហើយមិនបានពង្រឹងនីតិរដ្ឋទេវាប្រទេសនោះវាទៅជាប្រទេសអាណាធិបតេយ្យហើយដូច្នេះហើយយើងយល់ថាដូចជាប្អូនលើកសួរមិញថាយើងអនុវត្តយន្តការប្រព័ន្ធតុលាការដើម្បីចាប់ទោសអូសដំណើរចំពោះជនណាដែលប្រព្រឹត្តបទល្មើសច្បាប់អញ្ចឹងទេគ្មានអ្វីក្រៅពីការអនុវត្តតាមយន្តការតុលាការដែលជាស្ថាប័នកំពូលទាំងបីនៅក្នុង រដ្ឋធម្មនុញ្ញដែលថាស្ថាប័ននីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការនោះទេហើយនេះហើយគឺជាការអនុវត្តយ៉ាងជាក់ស្ដែងនៃការពង្រឹងនីតិរដ្ឋហើយបើយើងមិនយកតុលាការមកប្រើជាយន្តការដើម្បីពង្រឹងនីតិរដ្ឋទេសួរតែយើងយកចុងអាវុធឬមួយយើងយកគុលអាស័យដូចខ្មែរក្រហមបាទចំនួន3ឆ្នាំ8ខែ20ថ្ងៃដូច្នេះការវាយតម្លៃសរុបមកវិញគឺការវាយតម្លៃថាតុលាការអនុវត្តធម៌ឬលំអៀងនោះខ្ញុំយល់ថានេះជាការវាយ តម្លៃដោយផ្អែកទៅលើនិន្នាការនយោបាយប្រឆាំងនឹងរដ្ឋបកប្រជាជនកម្ពុជាតែប៉ុណ្ណោះអរគុណច្រើនអាយដាមដែលសារពេលវេលាយើងខ្លីខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយសូមរំលឹកជំរាបមិនអសាបសាជាថ្មីថាអាយដាមសុកអេសានគឺជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនឹងជាតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាសូមអរគុណច្រើនបាទព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនឹងនិយាយពីកម្មវិធីប្រហាតាមអ៊ីនធឺណិតទ្រង់ទ្រាយធំទូទាំងពិភពលោកដោយមេរោគថ្មីឈ្មោះថា បាយងតាមមីក្រូសូហ្វកម្មវិធីចាប់ចម្រិតប្រាក់300ដុល្លារដោយប្រើវីរុសថ្មីនេះតាមអ៊ីនធឺណិតលើកនេះធ្វើការរាលដាលដោយប្រើបច្ចេកទេសជាច្រើនបែបយ៉ាងវីរុសនេះបានចាប់ចំណុចខ្សោយរបស់ នឹងមួយចំនួនបានដាក់ឈ្មោះថា Notepad Ya ដើម្បីបញ្ជាក់ថាមិនមែនជាវិរុសផេតយ៉ាឬក៏ដាក់ឈ្មោះថាផេតរ៉ាប់វិញអ៊ុយក្រែននិងរុស្ស៊ីរងការប៉ះពាល់មុនគេតាំងពីម្សិលមិញមកវិរុសចាប់ចម្រិតថ្មីនេះបានបង្អាក់ដំណើរការកុំព្យូទ័រនៅតាមធនាគារផ្សារទំនិញនិងកន្លែងធ្វើការរដ្ឋាភិបាលអ៊ុយក្រែនអញ្ចឹងទៅអតិថិជនមិនអាចបង់ប្រាក់ដោយប្រើកាតធនាគារទេវិរុសនេះវាយប្រហាររហូតដល់មជ្ឈមណ្ឌលនុយក្លេអ៊ែរ
ដែលបានបង្កបញ្ហាតាមប្រទេសដូចជាបារាំងដាណឺម៉ាកអង់គ្លេសអាល្លឺម៉ង់ដោយបានវាប្រហារផ្សារទំនិញក្រុមហ៊ុនដឹកជញ្ជូនក្រុមហ៊ុនសាយពាណិជ្ជកម្មក្រុមហ៊ុនផលិតគ្រឿងសម្អាងនីវីអាជាដើមការវាប្រហារត្រង់ទ្រីធំតាមអ៊ីនធឺណិតទូទាំងពិភពលោកលើកនេះទំនងមិនធ្ងន់ធ្ងរដោយការវាប្រហាររបស់វីរុសវណ្ណក្រៃកាលពីខែឧសភាទីសុភ័ណ្ឌទោះយ៉ាងនេះក្តីយើងមិនអាចទាន់ដឹងពីទំហំនៃការវាប្រហារលើកនេះទេត
ឯកឡែនចោតរុស្ស៊ីជារឿងធម្មតាព្រោះអ៊ុយក្រែនឹងរុស្ស៊ីមិនត្រូវគ្នាទេដោយសារតែរុស្ស៊ីបានភ្ជាប់តំបន់គ្រីមេអ៊ុយក្រែនចូលជាទឹកដីរុស្ស៊ីនោះឯងតាំងពីរុស្ស៊ីយកគ្រីមេរបស់អ៊ុយក្រែនធ្វើជាទឹកដីរុស្ស៊ីមកឲ្យតែមានបញ្ហាវិប្រហារវីរុសតាមអ៊ីនធឺណិតនៅតាមស្ថាប័នឬក៏ធនាគារផ្សេងៗទាំងអ៊ុយក្រែនទាំងរុស្ស៊ីគឺតែងទម្លាក់កំហុសគ្នាទៅវិញទៅមកជានិច្ច មើលជាក់ស្ដែងការវិប្រហារដោយកម្មវិធីវីរុសចម្រិតប្រាក់ឈ្មោះថា ប្រហារត្រង់ទ្រីធំដោយវីរុសវណ្ណក្រៃតាមអ៊ីនធឺណិតខែមុននេះក្រុមស្រាវជ្រាវសន្តិសុខអ៊ីនធឺណិតរកឃើញភស្តុតាងជាច្រើនបង្ហាញថាវណ្ណក្រៃបង្កឡើងដោយក្រុមចោរព័ត៌មានវិទ្យាដែលអាចជាប់ពាក់ព័ន្ធនឹងករណីខាងជើងចាស់សូលីណាដូច្នេះតើមានវិធីនៃការអ្វីខ្លះដើម្បីជៀសវាងកុំឲ្យកុំព្យូទ័រយើងរងការវាយប្រហារដោយកម្មវិធីចាប់ចម្រិតតាមអ៊ីនធឺណិតនេះបាន វិរុសចាប់ចម្រិតប្រាក់ធ្វើការលាក់ខ្លួនក្នុងឯកសារដែលភ្ជាប់ជាមួយសារអ៊ីមែលដែលយើងទទួលក្នុងអ៊ីនធឺណិតក្រុមជំនាញផ្ដល់ដំបូន្មានថាបើយើងទទួលសារអ៊ីមែលពីជនដែលយើងមិនស្គាល់ជៀសវាងកុំបើកឯកសារដែលភ្ជាប់ជាមួយអ៊ីមែលនោះឲ្យសោះយើងត្រូវមានកម្មវិធីសវត្ថិភាពកុំព្យូទ័រឲ្យទៀងពេលវេលាប៉ុន្តែបើសិនកុំព្យូទ័ររងការប៉ះពាល់ដោយវិរុសចាប់ចម្រិតប្រាក់នេះហើយដាច់ខាតកុំចុះចាញ់កុំបង់ប្រាក
ដោយឡែកបារាំងប្រាប់ថាម៉ូតកម្មវិធី កាវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប្រយោទិចជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កេមប្រូប្រយោទិចជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគ
ដែលមានការប្រាប់ប្រាស់ពីប្រទេសកម្ពុជាសិកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ 012-588-335-246 Bot Yoga ប៉ុន្មានថ្ងៃនេះសកម្មភាពចោលឆក់កាបូបតាមផ្លូវដូចជាកម្រាលគួរឲ្យកត់សម្គាល់ជនរងគ្រោះដោយសារចោលឆក់ពេលធ្វើដំណើរតាមម៉ូតូភ្នាក់ងារបានធ្លាក់ពីលើម៉ូតូបោកក្បាលស្លាប់របួសធ្ងន់ធ្ងរអស់ទ្រព្យសម្បត្តិជាដើមនៅភ្នំពេញពលរដ្ឋភ័យព្រួយរឿងចោលឆក់កាបូបនេះជាច្រើនខែឆ្នាំមកហើយតែនេះសូមអញ្ជើញស្ដាប់បទយកការរបស់អឹមណាវិន ការពីខ្ញុំជិះខ្ញុំស្វាយកបោខ្ញុំប្រជាប្រជិតទេខ្ញុំចិត្តតែពតទេកបោក៏នឹងធ្វើអត់មើលដល់ពេលខ្ញុំជិះម៉ាខ្ញុំជិះធម្មតាដូចថាយើងមានការប្រុងប្រយ័ត្នដែរប៉ុន្តែគាត់ថាខ្ញុំជិះដានចឹងឯងដល់ពេលគាត់មកយើងឃើញគាត់មកដល់គាត់ដល់ជិតភៀកយើងហើយមកដល់គេយើងហើយយើងក៏ស្មានតែមនុស្សល្អដូចគ្នាយើងអត់ដឹងថាគាត់ទីចោលឯងព្រោះគាត់ស៊ីពាក់ស្អាតណាមកដល់គាត់ចាក់ទាញទៅឆក់យើងទៅណាម្ដងដល់
ទៅនឹងខ្នល់ប៉ុន្តែខ្ញុំដួលបោកទៅនឹងខ្នល់ប៉ុន្តែខ្ញុំពាក់មួកសុវត្ថិភាពឯធម្មតាកាលពីអញ្ចឹងជាសំណាងនៃគាត់បានពាក់មួកសុវត្ថិភាពបើគ្មានមួកសុវត្ថិភាពគាត់នឹងអាចជួបគ្រោះថ្នាក់ធ្ងន់ធ្ងរជាងនេះគាត់ជាជនរងគ្រោះម្នាក់ដែលត្រូវបានចោទឆក់កាបូបនៅលើដងផ្លូវក្នុងរាជធានីភ្នំពេញនេះជាស្ត្រីវ័យកណ្ដាលនិងជាមន្ត្រីរាជការផងគាត់បានជួបឧបតិហេតុនេះនៅប្រមាណខែមុននេះរបួសលើខ្លួ
ແລະຈັ່ງມາພາວຽບະວັດມັນສານແດ່ສົນຖ້າຍັງຈີ້ໂຮຮາຍຫມອກໂດຍຄືກໍປະໄຕເນາະໄປກອດມາດອກກຽຍັງກໍຈັບឆော့ວຶງແຕ່ມະດອງໃຫ້ຍັງແມ່ນມັນນຶກສະມານພາກໍຈະຈາວນະຈີ້ຈີ້ປີແນ່ອ່ອນກາໄປແຕ່ນີ້ນັ້ນກໍຈີ້ມະໂຕ 1 ปีเนี่ยให้គាត់ជីឈើណាម៉ូតូខ្ញុំក៏មិនសូវចាំស្រីដែរប៉ុន្តែគាត់ថាស្រីដែរម៉ូតូទូទូទូពួកអាយខុនណាចាចាគាត់ជីឲ្យគាត់ឆក់វងយើងដួលទៅគាត់ទៅជីទៅបាត់ទៅណាគេខ្ញុំដួលទៅមានឡានតាក់ស៊ីមួយមកពីក្រោយខ្ញុំហ្នឹងណាគាត់ក៏ចុះជួយមើលអីអញ្ចឹងទៅហើយអ្នកជិតខាងហ្នឹងគេចេញមកជួយលើកយើងអញ្ចឹងណាថាចាងើគាត់ហួចអញ្ចឹងណាគាត់ជួយហ្នឹងហើយប៉ុន្តែចោលពីស្វាត់ចោលគេចទៅបាត់ទៅ សកម្មភាពចោលឆក់កាបូបតាមដងផ្លូវបានកំពុងក្លាយជាក្តីបារម្ភសម្រាប់អ្នកធ្វើដំណើរតាមម៉ូតូនៅក្នុងទីក្រុងភ្នំពេញប៉ុន្មានថ្ងៃមកនេះសកម្មភាពចោលឆក់កាបូបនេះដូចជាបានកើនឡើងគួរឲ្យព្រួយបារម្ភផងដែរប៉ុន្តែសកម្មភាពចោលឆក់កាបូបនេះជិះម៉ូតូនេះបានកើនឡើងប៉ុន្មានឆ្នាំមកហើយ ថ្មីៗនេះជួនរងគ្រោះដោយសារចោលឆក់កាបូបត្រូវបានគេបង្ហោះតាមបណ្ដាញសង្គមនិងត្រូវផ្សព្វផ្សាយតាមសារព័ត៌មានមួយចំនួនស្ទើររាល់ថ្ងៃអ្នកប្រើប្រាស់បណ្ដាញ Facebook ប្រហែលជាបានឃើញហើយកាលពីប្រហែលថ្ងៃមុននេះមានករណីមួយស្ត្រីរងគ្រោះម្នាក់ដែលជាគ្រូបង្រៀនផងនោះគាត់ត្រូវបានចោលឆក់កាបូបរបស់គាត់នៅពេលដែលគាត់ធ្វើដំណើរជិះម៉ូតូចោលបានឆក់កាបូបគាត់ ធ្វើឲ្យគាត់ធ្លាក់ពីលើម៉ូតូហើយបោកក្បាលនឹងថ្នល់គាត់កំពុងត្រូវបានជួយសង្គ្រោះនៅក្នុងមន្ទីរពេទ្យវាប្រហែលថាដែរដល់ហ្នឹងឯងគាត់ទៅជួយទាំងជើងហ្នឹងឯងតែឥឡូវវាមានច្រើនអូនព្រោះថាយើងប្រយ័ត្នយើងប្រយ័ត្នជាតែប្រយ័ត្នហើយប៉ុន្តែយើងដូចថាខ្ញុំជំនាញអញ្ចឹងថាយើងមិនដឹងថាគាត់ជាចោលឬមិនចោលព្រោះគាត់សិះពាក់ស្អាតដូចជាយើងដែរចាឲ្យគាត់មកគាត់ធ្វើសកម្មភាពភ្លាម យើងក៏អត់ដឹងនេះដែរភ្លាមៗអញ្ចឹងណាកន្លែងស្ងាត់គឺក៏កន្លែងអីដែរចោលធ្វើសកម្មភាពភ្លាមៗភាគច្រើនកន្លែងស្ងាត់ដែរវាឆក់ខ្ញុំហ្នឹងស្ងាត់អូនម៉ោងប្រហែលជា 6 ជាង 7 ហើយដោយសារខ្ញុំចេញពីហាត់ប្រាណទៅហ្នឹងហើយខ្ញុំជិះនៅគៀនវត្តទូទៅពូចាចាគៀនវត្តខាងលិចបងស្រីអាចថាសំណាងដែរដែរអត់មានភូស្នាក់អីច្រើនចាហ្នឹងគាត់ថារត់ដៃរត់ដៃហ្នឹងត្រូវក្បាលជង្គង់ ដែលសារម៉ូតូស្កតណាយើងដួលទៅអាខ្លួនយើងទៅដូចយើងហែលគោកអញ្ចឹងណាដៃយើងទៅកោសក្នុងខ្នល់ហ្នឹងតែម៉ូតូស្កតជើងទៅបានអ្នកជិតខាងហើយនឹងប្អូនម្នាក់រត់លាក់តាក់ស៊ីហ្នឹងគាត់ថាឃើញណាឃើញពីក្រោយតែគាត់ប្រេកមិនកាត់គាត់ជិះក្នុងឡានតាក់ស៊ីណាចោលឆក់កាបូបបានធ្វើឲ្យជនរងគ្រោះរបួសបាត់បង់ជីវិតអស់ទ្រព្យសម្បត្តិហើយជាទូទៅសកម្មភាពនេះបានធ្វើឲ្យពលរដ្ឋគ្មានសុវត្ថិភាពក្នុងចិត្ត
ដំណើររបស់ពលរដ្ឋបន្ទាប់ពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលគ្រប់គ្នាបានខ្លាចរអានោះមកធ្វើលម្អច្រើនព្រោះឯកាលពីថ្ងៃទី 2 គាត់ជាជនរងគ្រោះម្នាក់ទៀតដែលត្រូវចោលឆក់កាបូបដែរនៅពេលដែលគាត់ធ្វើដំណើរតាមម៉ូតូហើយជិះពីក្រោយក្មួយរបស់គាត់ ជាអ្នកលោកនោះមុននឹងចូលដល់សាច់រឿងរបស់គាត់គាត់ក៏បានឲ្យដឹងថានៅក្បែរផ្ទះរបស់គាត់នៅប្រមាណថ្ងៃមុននេះមានស្ត្រីម្នាក់ទើបតែស្លាប់ដោយសារតែរងរបួសដោយសារតែចោលឆក់កាបូបនេះដែរគាត់បាននិយាយថាស្ត្រីនោះត្រូវបានរងរបួសធ្ងន់ធ្ងរហើយក្រុមគ្រួសារបានព្យាយាមព្យាបាលអស់ពេលប្រមាណខែមកហើយក៏ប៉ុន្តែនៅទីបញ្ចប់គាត់ត្រូវតែបាត់បង់ជីវិតដដែលដោយសារតែរបួសធ្ងន់ធ្ងរពេកទៅធ្វើបន់ហើយលោកទៀងជ
ចាំសិនអីហ្នឹងចាបន្ថែមពីនេះសូមស្ដាប់ការរៀបរាប់របស់គាត់ជាករណីខ្លួនគាត់ផ្ទាល់ដែលគាត់បានជួប គ្រោះថ្នាក់ដោយសារតែចោលឆក់កាបូបនេះដែរនោះខ្ញុំកាបូបហ្នឹងមានលុយ 900 ហើយនឹងបតោអង្គហើយសវលចាហើយនឹងប្រដាប់ដាធ្វើការមានតាំងពីកាតមិនថាកាតចាស់ណាទេចាឯកសារមួយចំនួនដល់មកដល់អាដេញកន្លែងមុខក្រសួងដែរអាដេញនគររូបនីយកម្មនេះមកជាមួយកន្លះគាត់ឆក់ដោយដោយថា
mong ăn ban đăng thà miên chào cho miên việt nam cái này đăng cho cho vì một tiệt mà san chỉ phê nông cho cái này xem trai xa phải mà tiền của ấy cả bộ đăng cứ thà ăn miên gì thì cả bộ thì hiện hiện đôi lập phai lập bơi trắng cam cho ông cha à muối độc chip cái này chip cái này muối độc xem mà đó cái này một là cơ đan đây rồi mình cam đăng vì cho món chạm cho nên biết pin nè à muối đình cho đăng cứ hiện cha à muối hôm nay chỉ nè độc hay mô tô với làm cái cha đăng à xong qua hôm nay cho tới cho mau đôi chỉ có lần một khi trắng bia đôi ông nhân cho muối dương hay nè tầm nào ទឹកអ៊ីនជំនីគ្នាទីក៏អត់ហ៊ានជួយយើងដែរមានទៀងគ្នាយូចាទៀងទៀងជាប់ 3-4 ដងអញ្ចឹងខ្ញុំដូចថាចង់អស់ឥឡូវស្មាទៅបដោយទៅព្រោះជកងទៅប៉ុណ្ណេះហើយអត់ដៃនេះវាចាប់ទៀងតែអត់របួសអីទេប៉ុនគាត់ថាចាប់ឈឺតិចតិចដែរតែមុខស្មានទាំងអស់ជន់ទាំងអស់បរិវត្តនៅភ្នំពេញចង់ឃើញអញ្ញាធិការធ្វើវិធានការករណីនេះឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ភាពកក់ក្ដៅនិងសុវត្ថិភាព ក្នុងការធ្វើដំណើររបស់បរិវត្តនៅក្នុងទីក្រុងនេះចឹងបានថាមីងពីថ្ងៃទៅគឺថាឲ្យតែឃើញអាណាស្ពីអីជិះចិត្តគ្នាមីងជិះឡានមែនប៉ុន្តែមកល្បីឡានមានហើយប្រយ័ត្នកម្បោប៉ុណ្ណឹងខ្លាចអានេះនិយាយគេមកវឹកវូស្ពីខ្ញុំឃើញក្មេងក្មេងក៏មានដែរស្ពីអាស្ពីហ្នឹងឯងច្រើនច្រើនបានបងជីវិតណាចាមិនមែនរស់សំងគឺថាមកថាមានស្ពីគឺយើងខ្លាចអញ្ចឹងឯងពាក់នឹងកកយច្រើនចា ភិជ្ជរានជាបរិះការស្រមុកមិនមែនជាអាការៈធ្ងន់ធ្ងរទេសម្រាប់បុគ្គលផ្ទាល់តែជាការរំខានខ្លាំងសម្រាប់អ្នកគេងក្បែរគ្មានទេថ្នាំព្យាបាលជាលក្ខណៈសកលមានតែដំណោះស្រាយមួយគ្រាមួយគ្រាខ្លះក៏មានប្រសិទ្ធភាពខ្លាំងខ្លះក៏គ្មាននៅសប្តាហ៍នេះអ្នកស្រាវជ្រាវជាតិប្រេស៊ីលម្នាក់បានរកឃើញវិធីហាត់ប្រាណអណ្ដាតដែលអាចកាត់បន្ថយចំនួនស្រមុកបាន 166 ភាគរយនិងកំឡុងស្នូស្រមុកបាន 56 ភាគរយតាមលោកអ្នកនាងចាប់អារម្មណ៍នឹងលំហាត់ប្រាណនេះដែរឬទេនេះគឺជាឱកាសមួយដែលយើងសុកមិញសូមជម្រាបជូនលោកអ្នកនាង អំពីមូលហេតុដែលធ្វើឲ្យមនុស្សម្នាច្រើនណាស់ដែលមានបញ្ហាស្រមុកនេះថ្វីបើការស្រមុកភាគច្រើនគឺជាអាការៈមិនធ្ងន់ធ្ងរក៏ប៉ុន្តែសម្រាប់ក្រុមគ្រូពេទ្យការស្រមុកបន្ទាប់មកមានការថប់ឬក៏ស្ទះដង្ហើមត្រូវការការព្យាបាលជាចាំបាច់បើតាមកាយវិភាគវិទ្យាមានករណីមិនធម្មតាកើតឡើងទើបមនុស្សដេកស្រមុកស្រមុកគឺជាโรคសញ្ញាដំបូងនៃបញ្ហាចរន្តដង្ហើមនេះបើតាមវិជ្ជាវិទ្យារវាងសងអ្នកឯកទេសវាកាត់ធ្មេញដែលសរសេរសៀវភៅមួយមានចំណងជើងថាបញ្ចប់ការស្រមុកហេតុអ្វីបានជាយើងដេកស្រមុកលាន់ស្នូស្រមុកបណ្ដាលមកពីផ្លូវដង្ហើមនៅត្រង់បំពង់កត្រូវត្បៀតឬក៏រួមតូចក្នុងពេលគេងលងលក់ជាលិកានៅចុងក្រអូមាត់កន្លាតអណ្ដាតរលា ហេតុដូច្នេះបើសរីរាង្គណាមួយរីកលាធំសរីរាង្គនោះអាចជាឧបសគ្គបាំងស្ទះផ្លូវដង្ហើមបានហើយនៅពេលដកដង្ហើមចេញចូលឆ្លងកាត់វានឹងធ្វើឲ្យជាលិកានៅត្រង់កន្លែងនោះញ័ររង្គើទើបបង្កជាសម្លេងដែលយើងហៅថាស្រមុកនេះឯងបញ្ហាស្រមុកនេះមានទំនាក់ទំនងយ៉ាងខ្លាំងទៅនឹងទំនួនមានរបស់មនុស្សជួនកាលការទទួលទានសូរ៉ាច្រើននៅពេលល្ងាចឬក៏ការលាបថ្នាំគេងលក់ ក៏អាចជាភ្នាក់ងារបង្កឲ្យគេងស្រមុកបានដែរពីព្រោះថាស្រានិងថ្នាំគេងលក់អាចពន្លាសាច់ដុំខ្លាំងជ្រុលសម្រាប់កុមារមានដោះសាច់នៅបំពង់កថុំអាមីដាលក៏ជាមូលហេតុដែលនាំឲ្យក្មេងទាំងអស់នោះគេងស្រមុកបានដែរតើមានសញ្ញាអ្វីគួរឲ្យប្រុងប្រយ័ត្នដែរឬទេស្រមុកមានច្រើនប្រភេទ ស្រមុកម្ដងម្កាលមិនសូវលាន់ឮខ្លាំងច្រើនតែបង្កឡើងដោយកត្តាខាងក្រៅខ្លួនមួយចំនួនដែលគេងាយរកឃើញនឹងកំណត់បានព្រមទាំងអាចជាវាបានយ៉ាងងាយមានជាអាចអាការៈផ្ដាសាយជក់បារីឬក៏ផឹកសូរ៉ាស្រមុកព្រោះមូលហេតុនេះមិនចាំបាច់មានការព្យាបាលឬក៏ការពិគ្រោះជាមួយនឹងគ្រូពេទ្យទេស្រមុកខ្លាំងនឹងជាលក្ខណៈជំងឺគឺជាផលវិបាកនៃគ្រោងកាយមនុស្សពីកំណើតដូចជាមានឆ្អឹងស្គាមតូចពេក
អណ្ដាតធំឬក៏មានភាពមិនប្រក្រតីនៃប្រព័ន្ធរាងកាយណាមួយក្រៅអំពីប្រព័ន្ធដកដង្ហើមត្រូវបែងចែកឲ្យដាច់រវាងការស្រមុករបស់មនុស្សម្នាក់ពីព្រោះតែមានបញ្ហាដង្ហើមពិបាកដកតាមច្រមុះនិងអ្នកដែលស្រមុកពីព្រោះខ្យល់ដង្ហើមត្រូវស្ទះនៅម្ដុំបំពង់កក្នុងករណីទី1គេសង្កេតឃើញមានក្នុងចំណោមអ្នកស្រមុកតែប្រមាណ 10%ប៉ុណ្ណោះសំឡេងស្របនេះលាន់ឡើងចេញដោយសារតែភាពញ័រនៃចុងក្រអូមមាត់លើពេលដែលខ្យល់ដង្ហើមឆ្លងកាត់ទៅប៉ះអាការៈនេះអាចព្យាបាលជាតែតម្រូវឲ្យអ្នកស្រមុកទៅជួបពីគ្រូជាមួយនឹងគ្រូពេទ្យផ្នែកឯកទេសច្រមុះត្រជាបំពង់កអ្នកមិនអាចដកដង្ហើមតាមច្រមុះបានស្រួលជួនកាលមកពីមានបញ្ហារលាកច្រមុះរ៉ាំរ៉ៃ ចំពោះករណីស្រមុកនៅបំពង់ខ្យល់វិញអ្នកនឹងមានអារម្មណ៍ហត់នៅពេលភ្ញាក់ពីគេងឈឺក្បាលមានវិបត្តិផ្លូវភេទការឡើងសម្ពាធឈាមឬក៏ថប់ស្ទះដង្ហើមម្ដងម្កាលនៅពេលគេងក៏មានដូច្នេះត្រូវតែទៅពីគ្រូចិត្តអាចខាត់ជំងឺជាមួយនឹងគ្រូពេទ្យឯកទេសផ្នែកដំណេកឯកទេសសួតឬក៏បេះដូងដើម្បីវិភាគរោគសញ្ញារោគការស្រមុកភ្ញាក់ច្រើនគ្មានផ្ដល់ផលវិបាកអ្វីទៅថ្ងៃក្រោយទេ ក៏ប៉ុន្តែគួរតែមានការតាមដានជាចាំបាច់ចំពោះករណីដែលស្រមុកខ្លាំងដោយដែលនាងខ្ញុំបានរៀបរាប់អំបញ្ញមិញថាមានស្រមុកនៅបំពង់ខ្យល់ក្រែងមានការថប់ដង្ហើមពេលគេងភ្លាមៗគ្មានការបន្សល់ទុកនៅផលវិបាកនៃការថប់ដង្ហើមញយៗក្នុងពេលគេងស្រមុកនោះទេក្រៅពីធ្វើឲ្យអ្នកគេងមិនស្កប់អាចលក់បានត្រឹមតែរលីវរលីវហើយត្រូវកន្ត្រាក់ភ្នាក់ក្រញាងឡើងនៅពេលគេងនៅពេលថ្ងៃ ទើបលោកអ្នកមានអារម្មណ៍ថាគេងមិនឆ្អែតមិនពេញភ្នែកក៏ប៉ុន្តែប្រសិនបើមានអាការៈបែបនេះយូរយូរទៅទៅថ្ងៃអនាគតនិងសម្រាប់រយៈពេលយូរវិបត្តិស្រមុករហូតដល់ថប់ដង្ហើមស្ទះខ្យល់ប្រមាណតែ 10 វិនាទីម្ដងនេះប្រសិនបើអាចលេចឡើងជាច្រើនដងនឹងធ្វើឲ្យខ្លួនប្រានរបស់អ្នកខ្វះខ្យល់អុកស៊ីហ្សែនដូច្នេះយើងនឹងអាចមានគ្រោះកើតជំងឺបេះដូងកើតជំងឺលើសឈាមឬក៏ជំងឺស្ទះសរសៃឈាមបេះដូងនិងរំខានយ៉ាងខ្លាំងដល់ប្រព័ន្ធសរសៃឈាមបេះដូងទាំងមូលហើយការស្រមុកបែបនេះមានប៉ះពាល់យ៉ាងខ្លាំងដល់ប្រដាប់ភាពបុរសតើគេត្រូវព្យាបាលយ៉ាងដូចម្តេច ចំពោះការស្រមុកដោយពិបាកដកដង្ហើមតាមច្រមុះវិធីព្យាបាលមានលក្ខណៈងាយស្រួលទេនិងសម្រេចបានដោយវិជ្ជបណ្ឌិតឯកទេសផ្នែកច្រមុះត្រជាក់នឹងបំពង់កក៏ប៉ុន្តែបើជាការស្រមុកដល់ស្ទះបំពង់ខ្យល់ផងពេលខ្លះគេអាចជ្រើសរើសវិធីសាស្ត្រធ្ងន់ធ្ងរគឺការវះកាត់ពង្រីកបំពង់ខ្យល់បង្រួមសាច់ដុំនៅផ្លូវដង្ហើមឬក៏តម្រង់ច្រមុះឬក៏ពាក់ម៉ាស៊ីនជួយដកដង្ហើមដែលរំខានយ៉ាងខ្លាំងនៅពេលគេង ជាលក្ខណៈទូទៅជៀសវាងការទទួលទានសូរានៅពេលបាយល្ងាចនិងសូមកុំគេងផ្ងារឲ្យសោះសូមសម្រកទម្ងន់និងគេងផ្អៀងដើម្បីកុំឲ្យអណ្ដាតរបស់លោកអ្នកធ្លាក់ទៅបាំងបំពង់ខ្យល់ដែលជាហេតុនាំឲ្យមានភាពញ័រនៅបំពង់ខ្យល់រួចបញ្ចេញជាសម្លេងស្រមុកឡើងគ្រប់មធ្យោបាយដែលរៀបរាប់មកនេះអាចជួយកាត់បន្ថយការស្រមុកបានក៏ប៉ុន្តែគ្មានទេដំណោះស្រាយជាលក្ខណៈសកល នៅពេលថ្មីៗនេះអ្នកស្រាវជ្រាវជាតិប្រេស៊ីលទៅបានរកឃើញវិធីសាស្ត្រលំហាត់ប្រាណលំអណ្ដាតដែលអាចជួយកាត់បន្ថយការស្រមុកបានដល់ទៅ 36% ហើយបើនៅតែស្រមុកទៀតក៏សំឡេងនោះមិនសូវលាន់ខ្លាំងនឹងថយចុះអស់ដល់ទៅ 56% លំហាត់ប្រាណនេះមានប្រសិទ្ធភាពចំពោះអ្នកស្រមុកខ្សោយមធ្យមនិងខ្លាំងដែលមានរហូតដល់ការថប់ដង្ហើមពេលគេងលក់ម្ដងម្កាលផង មិនចាំបាច់មានសម្លៀកបំពាក់កីឡាឬក៏ស្បែកជើងអ្វីទាំងអស់ប្រសិនបើអ្នកគេងស្រមុកសូមចំណាយពេលវេលា2-3នាទីជារៀងរាល់ព្រឹកហាត់ពត់អណ្ដាតនិងក្រអូមមាត់ដោយទី1យកចុងអណ្ដាតទៅទល់នឹងក្រអូមលើរួចរំកិលអណ្ដាតបន្តិចម្ដងៗទៅទល់នឹងគល់ក្រអូមហើយរក្សាជំហរបែបនេះមួយស្របក់ទី2លាអណ្ដាតទៅទល់នឹងផ្ទៃក្រអូមលើរួចសង្កត់អណ្ដាតទាំងមូល ប្រឹងធ្វើឲ្យគល់អណ្ដាតឡើងរឹងទល់នឹងបំពង់កតែត្រូវឲ្យអណ្ដាតនៅរក្សាប៉ះធ្មេញជានិច្ចជាចុងក្រោយរុញគល់អណ្ដាតឲ្យប៉ះទៅខាងលើនៃគល់ក្រអូមរួចទន្ទឹងពាក្យថាអាឲ្យបានញយដងលំហាត់បែបនេះត្រូវធ្វើជាប្រចាំថ្ងៃនិងច្រើនខែច្រើនថ្ងៃទើបបានទទួលលទ្ធផលល្អហេតុអ្វីយើងត្រូវគិតគូរព្យាបាលការស្រមុកប្រសិនបើគេគិតថាមិនមែនជាជំងឺធ្ងន់ធ្ងរនោះ
អ្នកដែលស្រមុកខ្លាំងស្រមុកស្ទើរជាប់ឈ្មោះជាជំងឺភ្នាក់ឡើងគ្មានកម្លាំងទេចេះតែងងុយគេងនៅពេលថ្ងៃចង់លក់ម្ដងម្ដងទាំងកណ្ដាលថ្ងៃទាំងកំពុងដើរគេមិនឆ្អែតមិនពេញភ្នែកផ្ដល់ផលវិបាកយ៉ាងច្រើនដល់យន្តការសិក្សានិងការចងចាំអារម្មណ៍ស្ត្រេសអត្រាជាតិស្ករក្នុងឈាមអាយុនិងសរសៃឈាមបេះដូងគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់នៅកន្លែងធ្វើការ ព្រមទាំងធ្វើឲ្យឡើងទម្ងន់អ្នកស្រមុកមែនតែនមិនដែលគេងលក់ដល់សំណាក់ការសុបខ្លាំងនោះទេការគេងលក់សុបខ្លាំងគឺជាចំណាក់ការនៃការផលិតជាតិអរម៉ូនដែលជាអ្នកចូលរួមចំណែកយ៉ាងខ្លាំងដល់ការលូតលាស់របស់កុមារនិងជាអ្នកដឹកខ្លាញ់កុំឲ្យមកកក់ខ្លាំងនៅក្នុងខ្លួនរបស់មនុស្សពេញវ័យ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណរ៉ូសានិងវិសាលបានជួយបញ្